បាទសូមជម្រាបសួរសាជាថ្មីទៀតមុននេះនឹងប្រព័ន្ធសេវាអ៊ីនធឺណិតដាច់ទៅក៏ខ្ញុំបាទសូមធ្វើសាថ្មីខ្ញុំបាទសូមជូននៅបទអត្ថាធិប្បាយមួយដែលជាទស្សនៈមានចំណងជើងក្នុងមេតិការឿងឈ្មោះថាសំដីសជាតិមេយាតតពូចមេយាតសពូចសំដីសជាតិមេយាតសពូចនៅក្នុងពេលថ្មីថ្មីនេះក៏ដូចជាបានកើតឡើងពីមុនមកតែលើកនេះមានចរន្តអ្នកនាំពាក្យផ្លូវការគេចាញ់ទាំងលិខិតគេអះអាងសពគ្រប់ថាសម្ដីដ៏សែនវប្បរិតរបស់ពួកគេអត់ខុសទេណាទៀតណាគេចង់ប្រាប់យើងថាគេនិយាយអត់ខុសអញ្ចឹងខ្ញុំបាទគិតថាជាការពិតគឺសម្ដីវប្បរិតអស់នេះសម្ដីយងខ្នងអស់នេះសម្ដីអនារយៈអស់នេះពិតជាអត់ខុសមែនពិតជាអត់ខុសមែនទេអត់ខុសយ៉ាងម៉េចពីព្រោះសម្ដីនេះមានប្រវត្តិមានឫសគល់តាក់ទងនឹងពូជរបស់វាតាក់ទងនឹងពូជរបស់វាដែលខ្ញុំបាទសូមអត្ថាធិប្បាយស្រាយបំភ្លឺដូចតទៅមានជនម្នាក់គាត់ថាគាត់ចង់វាយគេបាក់ថ្មិញណាស់ទេណាគាត់ចង់វាយគេបាក់ថ្មិញចំពោះខ្ញុំបាទបាក់ស្រាប់ពោះចាស់ហើយមិនទាន់បានសំលុយធ្វើផងណាប៉ុន្តែណាប៉ុន្តែពេលដែលគាត់និយាយថាគាត់ចង់វាយគេបាក់ថ្មីគាត់មិនត្រឹមតែអត់មានបញ្ហាទេគាត់ថែមទាំងបានឡើងសាក់ទៅទៀតណាគាត់ថែមទាំងបានឡើងសាក់ទៅទៀតពីព្រោះអ្វីពីព្រោះគាត់អត់ខុសទេណាទៀតលោកម្នាក់ហ្នឹងគាត់ចង់វាយគេបាក់ថ្មីហ្នឹងគាត់អត់ខុសទេគាត់អត់ខុសទេពេលព្រោះពូជគាត់អត់ចេះខុសម៉េចបានពូជគាត់អត់ចេះខុសតាំងពីគាត់នៅក្មេងមកបុរសម្នាក់នឹងទទួលការអប់រំពីលទ្ធិនិងមនោគមវិជ្ជាដ៏សាហាវយងខ្នងដែលម្នាក់នឹងអត់បានទទួលការអប់រំសំដីសំដៅសភាពរៀបសារមានស៊ីវិល័យមានសិលធម៌និងសុជីវធម៌ថ្លៃថ្នូរក្នុងសង្គមមនុស្សដែលមានអរិយធម៌ទេបុរសនឹងកាលពីក្មេងទទួលអប់រំដោយមនោគមវិជ្ជាចង្រៃដែលមនោគមវិជ្ជានឹងបានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើមនុស្សខ្មែរយើងច្រើនដែលសពថ្ងៃនេះសឹងតែយើងនឹងដោះលែងបបួលគ្នាជាណាបបួលគ្នាជាជាចាញ់មិនរួចពីរណ្ដៅនៃវប្បរិតហ្នឹងពីព្រោះសពថ្ងៃនេះយើងបែកបាក់គ្នាឲ្យតែយើងនិយាយទាស់គ្នាយើងប្រើនៅវិធីយងខ្នងដាក់គ្នាជេរម្រាយគ្នាបំផ្លិចបំផ្លាញគ្នាដោយគ្មានដោយគ្មានការអត់ឱននឹងគ្នាទេបុរសម្នាក់ដែលចង់វាយគេបាក់ថ្មីហ្នឹងបុរសម្នាក់ដែលចង់វាយគេបាក់ថ្មីហ្នឹងបុរសហ្នឹងគាត់ទទួលការអប់រំតាំងពីក្មេងតាំងពីក្មេងខ្ចីមកគាត់ទទួលការអប់រំដោយមនោគមវិជ្ជាដ៏សែនខូខើអាក្រក់ហ្នឹង
ដល់មកឥឡូវគាត់អាយុ5អាយុ6ហើយទោះបីគាត់ឡើងទៅនំធំខ្ពស់ប៉ុណ្ណាក៏ពូជគាត់មិនចោលទេគាត់អត់ចេះខុសហើយនៅក្នុងប្រព័ន្ធនៃមនោគមវិជ្ជានៃក្រុមរបស់គាត់គេអត់ដែលចាត់ទុកថាជារឿងមានបញ្ហាជារឿងខុសអញ្ចឹងគាត់ត្រូវទាំងអស់គាត់វាយបាក់ថ្មិញហើយគាត់ចង់វាយគេបាក់ថ្មិញហើយគាត់ឡើគាត់បានឡើងបនស័កទៀតនៅសម័យសម្ដេចនរោត្តមសីហនុមានកើតអញ្ចឹងដែរមានអាមួយនោះវាទៅដាល់គេបាក់ថ្មិញក្រោយមកវាឡើងស័កណាមិនដឹងថាសម្ដេចសីហនុគាត់ដឹងមិនដឹងទេប៉ុន្តែអានោះនោណាក៏គេចាត់ទុកថាវាជាយូកូងណាទេណាដល់ឥឡូវនេះខ្លាំងជាងមុន1000ដងពីព្រោះវាមានពូជវាពូជមនោគមវិជ្ជានរកហ្នឹងវាអត់ឲ្យមានសិលធម៌អត់ឲ្យមានសុជីវធម៌នឹងសេចក្តីថ្លៃថ្នូរអ្វីទេគឺថាវាប្រើនៅសម្ដីក្រោតក្រៀតអាមឹងហ្នឹងស្រាច់នឹងក្បាលចិត្តរបស់វាហើយវាមានអ្នកនាំពាក្យវាមានអ្នកសរសេរលិខិតការពារវាទៅទៀតមានបរោះម្នាក់ទៀតគាត់ចង់វាយគេនឹងក្បាលវាយក្បាលគេនឹងគុលស័យគាត់មានអ្នកនាំពាក្យគាត់មានលិខិតប្រចាំក្រសួងគាត់ពន្យល់ទៀតគាត់អត់ចេះខុសនឹងបរោះហ្នឹងក៏មានពូជមានធាជាប់មកជាមួយគឺពូជធាមនោគមវិជ្ជាអាក្រក់ហ្នឹងមនោគមវិជ្ជាអាក្រក់ហ្នឹងណាហើយមនុស្សដតីដតីទៀតដែលនៅក្នុងក្រុមនៅក្នុងពួកនៃមនោគមវិជ្ជាហ្នឹងនៃពួកនិយមយងខ្នងហ្នឹងគេអត់ខ្លាចនឹងនិយាយទេគេបោបាច់បែកប្រពុះមាត់នៅមុខទូរទស្សន៍នៅមុខមៃក្រូហ្វូនគេចង់ចាប់អណាគេចង់វាយអណាគេចង់គំរាមអណាគេអត់ខ្លាចទេមិនត្រឹមតែប៉ុណ្្នឹងទេពូជគេហ្នឹងចោតមនុស្សដែលមានសុជីវធម៌ហ្នឹងថាមើលងាយគេទៀតគឺគេកំពុងតែសាបព្រោះនៅអំណាចនៅឥទ្ធិពលនឹងមនោគមវិជ្ជារបស់គេហ្នឹងមកកាន់មនុស្សយើងខ្មែរហ្នឹងអត់ដាច់ទេស្មាតោពេលខ្លះគេផ្លត់មាត់ប្រមាថដល់ព្រះមហាក្សត្រទៅទៀតតែគេអត់ខុសទេណាដែលហេតុខ្ញុំបានលើកមកនិយាយនេះមិនចោតប្រកាន់ទេប៉ុន្តែចង់បង្ហាញកូនក្មួយលោកអ្នកប្រុសស្រីឲ្យបានស្គាល់ឲ្យច្បាស់អំពីពូជសម្ដីសរជាតិមយាតសរពូជណាទេណារឹកពីនឹងសម្ដីវាបង្ហាញពីជាតិកំណើតនឹងពូជរបស់វាប៉ុន្តែជាតិកំណើតនឹងពូជនេះមិនមែនជាតិខ្មែរទេណាទេណាមិនមែនជាតិខ្មែរទេពូជនឹងមិនមែនពូជខ្មែរទេមិនមែនពូជចិនពូជយួននេះទេមែនទេណាទេណាសម្ដីសរជាតិជាតិកំណើតវាកុម្មុយនីសកុម្មុយនីសដែលជាមនោគមវិជ្ជាដ៏សាហាវយងខ្នងខូចខើបំផុតនៅលើលោកនេះហើយដែលបានផ្ដាច់ផ្ដួលជីវិតខ្មែរអស់រាប់លាននាក់ពូជវាគឺពូជកុម្មុយនីសតបបីវាដូរឈ្មោះតបបីវាពាក់កវាត់កវាហៅខ្លួនវាឯកឧត្តមវាហៅខ្លួនវាសម្ដេចប៉ុន្តែជនទាំងឡាយនោះនៅតែជាកុម្មុយនីសដដែលដូច្នេះបងប្អូនលោកអ្នកកូនក្មួយជនរួមជាតិជាទីគោរពជាទីស្រឡាញ់ខ្ញុំបាទសុំវរទេណាកុំរៀនតាមមនោគមវិជ្ជានឹងតទៅទៀត
កុំរៀនតាមពូជកុំមុនីនឹងតទៅទៀតកុំរៀនតាមជាតិកំណើតកុំមុនីដល់យងខ្នងនឹងតទៅទៀតខំប្រឹងរៀនសូត្រតាមមេគាចរិយាធម៌របស់ខ្មែរដែលមានពូជមានអម្បោមានសភាពរៀបសារសិលធម៌សុជីវធម៌ណាទេណាជាអកុសលដែលជាតិនិងពូជកុំមុនីនឹងវាអត់វាអត់តាន់ចាក់ចេញពីសង្គមយើងມັນដឹងថ្ងៃណាទេបងប្អូនហើយវាអត់ចាក់ចេញទេទោះបីវាផឹកស្រាហើយណាស៊ីវាពាក់នាឡិកាមាសវាពាក់អាវក្រោះសេដាក់ក្បាត់កប៉ុន្តែឈាមរបស់វាដួងចិត្តដួងใจសារជាតិរបស់វាណាដួងចិត្តដួងใจសារជាតិរបស់វាគឺនៅក្នុងភាពជាកុំនេះវាដោឈ្មោះវាអីវាហៅខ្លួនវាឈប់ហៅសមមិត្តក៏ដោយក៏វានៅតែជាកុំនេះអញ្ចឹងបងប្អូនណៃវិធីមានតែមួយទេបំពួលគ្នាខ្សឹបខ្សឹបកុំតតាំងនឹងវាតែបងវាជាឆ្ងាយពេលប្រុសពូចនេះជាតិនេះវាមានបព្វពុវេធម៌វាមានបព្វពុវេធម៌ហើយសពថ្ងៃវាកំពុងតែបំផ្លាញស្ថាប័នជាតិទី1វាបំផ្លាញស្ថាប័នដឹកនាំជាតិដែលលែងឲ្យមានខ្លឹមសារទស្សនវិជ្ជាធម៌ទី2វាបំផ្លាញស្ថាប័នសិក្សាជាតិវាបង្កើតស្ថាប័ននរោចមួយដែលមនុស្សនិយាយអត់ដឹងឡប់អីទេវាដាក់ពួកអបលបាយអស់នឹងឲ្យកាន់ធ្វើប្រធានធំតំណងខ្ពស់នៅស្ថាប័នជាតិហ្នឹងដើម្បីជាឡប់ឡែបំផ្លាញចោលនៅមនសិការៈនៃស្ថាប័នសិក្សាជាតិនឹងមួយវាបំផ្លាញស្ថាប័នសាសនាជាតិវាដាក់ចោលហើយនឹងកម្មាភិបាលក្ហមឲ្យធ្វើស្ដាច់ឲ្យធ្វើនយោនៅក្នុងពុទ្ធសាសនាធរអាអសរសសេរអត់ចេះទេចេះតែដើរតាមមនោគមវិជ្ជាពូជនិងសាសរបស់វាជាតិរបស់វាកុម្មុនីសនិងអោមអាមក្តាមដុតបំផ្លិចបំផ្លាញសាសនាបព្វពួកទធៈពុកអលួយបានជាសមាជិកសមាជិកានៅក្នុងពុទ្ធសាសនាហ្នឹងជួអភានញៀនកឆាដេកជាមួយស្រីមើលកនស្រាតអីកើនឡើងដោយសារតែមេដំបូលនៃស្ថាប័នហ្នឹងគេបំផ្លាញចោលអស់លោកមិនជឿទេក៏លេខមើលទៅបបចិត្តអ្នកមូសអត់មានអ្នកណាបាន30ឆ្នាំអីទេតា2 3ឆ្នាំក៏ឡើងទៅធ្វើធំអស់ហើយណាពីព្រោះគេអត់ត្រូវការអ្នកចេះអ្នកដឹងទេគេត្រូវការមនុស្សល្ងង់អញ្ចឹងវាបំផ្លាញស្ថាប័នមគ្គទេសជាតិមេដឹកនាំអត់ឲ្យមាននៅសល់ទស្សនវិជ្ជាធម៌វាបំផ្លាញស្ថាប័នសិក្សាជាតិវាដាក់មនុស្សផ្លក់ចយអត់ចេះអីល្ងីល្ងើនិយាយអត់ដឹងទិសដឹងតំបន់ឲ្យទៅធ្វើប្រធានធំតំណខ្ពស់វាຕົកអនសល់ចោលនៅស្ថាប័នដែលមានពីមុនហ្នឹងឲ្យអង្គអង្គើសឹងតែវាលក់ដីនឹងចោលទៅទៀតពុទ្ធសាសនាបណ្ឌិតវាបោះសភៅវាបោះឲ្យខុសណាហ្នឹងខាងសិក្សាជាតិសភៅវាអត់ចេះបោះទេតលតែមានដៃគូជំនួយជួយហើយវាអត់ពិនិត្យទេ typo errors សិភៅបោះមកវាយពុំខុសហើយនឹងប្រែភាសាប្រះចាកខ្លឹមសារនៃកាមេរ៉ាភាសាខ្មែរដើមវាទៅជាលំហាត់ហ្នឹងកិច្ចការផ្ទះទៅវិញណាវាប្រែពាក្យតាមបរទេសទាំងអស់ហើយវាអត់ត្រួតពិនិត្យទេឲ្យតែវាមានដៃគូជំនួយមកវាបោះសភៅហ្នឹងឲ្យលោងស្អាតក្របអីមានឲ្យលោងស្អាតប៉ុន្តែខ្លឹមសារនៅក្នុងសភៅហ្នឹងរៀនទៅសិស្សឡប់អាចខ្សៀវព្រោះវាខ្លាយទៅជា
ខ្មែរកូនកាត់បរទេសស្ថាប័នពុទ្ធសាសនាវាដាក់កម្មាភិបាលសង្ឃមួយអត់ចេះធម៌ត្រឹមត្រូវបល័យបកូរសេរខ្មែរមិននឹងនេះឲ្យតែចេះលុតក្រាបនឹងបាក់វាឲ្យធ្វើធំវាបំផ្លាញពុទ្ធសាសនាចោលហើយមកខាងទៀតនោះក្រាន់តែស្លៀកស្បង់នោះស្លៀកមិននឹងត្រូវផងមកនៅស្រុកគេយូរត្រឡប់ទៅវិញឡប់អាចសៀអត់ស្លៀកស្បង់ត្រូវទេទៅណាមកណីអត់ក្រងចពោទេរយ៉ៃរយ៉ៃដូចមនុស្សសំទានគេចឹងនេះជាពូជជាជាតិកំណើតដែលវាជាអត្តពលមកកាន់សង្គមយើងដល់វាបំផ្លាញស្ថាប័ន3នឹងហើយវាបំផ្លាញស្ថាប័នមួយទៀតគឺស្ថាប័នកងទ័ពស្ថាប័នកងទ័ពដែលរក្សាការពារឯករាជ្យភាពអធិបតេយ្យភាពបូរណៈដែនដីនៃប្រទេសកម្ពុជាវាបំផ្លាញចោលវាដាក់ក្រមប្រដាប់អាវុធបកលោកអ្នកសង្កេតឃើញហើយថាផ្កាយ1ផ្កាយ2ផ្កាយ3ផ្កាយ20មកចាញ់មកលើកដៃបដញ្ញាវាការពារតបៈទេវាអត់មានការពារជាតិទេវាចាញ់មកតម្រង់ជួរបដញ្ញាការពារបកការពារមេដឹកនាំរបស់វាតែវាអត់និយាយអំពីមនសិការជាតិទេវាហាមាត់ឡើងមកវាប្រកាន់បកវាពាក់កបាំងពាក់ផ្លាកជាខេមរៈភូមិមិនអីចឹងប៉ុន្តែវាអត់ដែលមានមនសិការជាតិទេមានញឹកញយណាស់ដែលអស់លោកអាចមើលឃើញវាស្បត់ការពារឪម៉ែវាមេបៈវាវាការពារតែក្រុមវាទេវាអត់ការពារប្រទេសជាតិទេអញ្ចឹងហើយបានជាវាអត់ដាក់តបទៅព្រំដែនច្រើនទេបងប្អូនវាប្រជុំជើងនៅតាមខេត្តតាមទីប្រជុំជនតាមរាជធានីពីព្រោះវាទុកឲ្យកងកម្លាំងប្រដាប់អាវុធនឹងចាំវាយក្បាលប្រជាជនចាំបង្ក្រាបប្រជាជនវាខ្លាចប្រជាជននឹងទៅតបតវាប្រជាជនលោកមានអីទៅតបតវាអត់មានទេចំណែកព្រំដែនវរៈព្រំដែនរដ្ឋបតីពលនភិបដែនដីអីវាដកកង្វាត់ចោលបងប្អូនមិនជឿបងប្អូនអញ្ជើញទៅមើលតាមវរៈព្រំដែនគ្នារស់នៅក្រណាស់សំបីតែប៉ុកយាមអីអីហ្នឹងក៏មិនគ្រប់គ្រាន់ទេតែទៅមើលទៅហ៊ានអង្គរៈទៅមើលទៅហ៊ានដើរផ្សារទៅមើលទៅហ៊ានអាលើកដៃបដិញ្ញាការពារបកការពារកម្ពុជាកុម្មុយនីសហ្នឹងគឺมันខ្វះទេអាវខោស្នៀកពាក់សម្បូរណាស់បងប្អូនស្រាផឹកក៏មានអីក៏មានហើយឡើងសាក់លឿនណាស់មនុស្សមិនទាន់បាត់ហៀសបោផងវាឲ្យឡើងវរៈសេនីវាឲ្យឡើងឧត្តមសេនីអស់ហើយណាដោយសារអីវាព្រោះឲ្យតបពួកឲ្យតពូជវាវាធ្វើទាំងអស់ចំណែកខ្មែរហ្នឹងវាបំផ្លាញចោលស្អីដែលជាមនសិការៈអញ្ចឹងស្ថាប័នមគ្គទេសជាតិវាបំផ្លាញអត់ឲ្យមានទោះសពិតរាជធរមេដឹកនាំនិយាយឡប់ឡប់ចុះឡើងឡប់លិនចង់ចាប់អាណារំលោភច្បាប់អត់មានបែងចែកនៅសិទ្ធិអំណាចនៅក្នុងរដ្ឋបាលនៅក្នុងបញ្ញត្តិនៅក្នុងយុត្តិធម៌អត់មានទេការសិក្សាអប់រំវាបង្កើតស្ថាប័នមួយវាប្លន់យកសិទ្ធិយកកិច្ចការរបស់ពុទ្ធសាសនាបណ្ឌិតវាទៅបើកស្ថាប័នមួយដែលវាដាក់មនុស្សអត់បានប្រយោជន៍អីអត់ចេះអីហ្នឹងវាលើកតម្កើងឡើងសំបីតែវាបោះពុំសភៅហ្នឹងក៏សរសេរខុសចំណែកខាងសិក្សាអប់រំគ្រូបង្រៀនបានប្រាក់ខែអត់គ្រប់គ្រាន់ទេវាអត់គិតអត់គូរទេឲ្យតែគេឲ្យលុយមកបោះសភៅជាដៃគូអីវាបោះហើយចង់សរសេរខុសក៏វាបោះសរសេរមិនខុសក៏វាបោះត្រឹមត្រូវតាមកូរីកូលឹមកម្មវិធីសិក្សាក៏របស់មិនត្រូវក៏របស់រហូតមកទល់ពេលនេះវាអត់មានធ្វើអីឲ្យជាដុំកភួនទេប្រជាជនខ្មែរកូនខ្មែរដែលទៅសាលារៀនប្រើភាសាបាលីកាត់បើមិនយល់ទេមើលអង់គ្លេសបើមិនយល់ទេមើលបារាំងទៅណាហើយឥឡូវហ្នឹងប៉ាយអីសពគ្រប់ផ្លាកអីអីសពគ្រប់សរសេរតាមអង់គ្លេសតាមបារាំងយកអក្សរខ្មែរនឹងសរសេរតាមដូចជាផ្ទះល្វែងសរសេរខ្មែរសរសេរអផាតមិនអញ្ចឹងហ្មងទៅណា
ដូចជាខ្សែភាពយន្តដែលបញ្ចាំងសារនៅក្នុងព័ត៌មាននៅក្នុងទូរទស្សន៍វាហៅថាភាពយន្ត trailer អញ្ចឹងទៅណាអ្នកស្រុកអ្នកស្រែដែលអត់ស្គាល់ពីអង់គ្លេសនឹងស្ដាប់អត់បានមិនដឹងស្អីភាពយន្ត trailer អីអញ្ចឹងទៅវាហៅអញ្ចឹងវាវងវាកំពុងតែកោឲ្យសង្គមនឹងវងវែងសង្គមនឹងមានការជឿនលឿនមានអីអញ្ចឹងមែនប៉ុន្តែវាកោឲ្យវងវែងត្រឡប់មកវិញអារឿងនេះខ្ញុំបាទមិនចង់និយាយពីព្រោះនឹកឃើញថាឱកាសមនុស្សតែងតែមានការកែប៉ុន្តែដូចជាអត់ឃើញកែដោយមួយចង់វាយគេបាក់ថ្មីអញ្ចឹងបរោះនឹងគាត់តាំងពីក្មេងមកគាត់នៅក្នុងមនុស្សកម្ពុជានរៈហ្នឹងទោះបីគាត់បានធ្វើធំប៉ុណ្ណារហូតដល់គាត់ឡើងសាក់ខ្ពង់ខ្ពស់មែនតើគាត់អត់កែទេគាត់តែងតែចាញ់ញើសចាញ់ឈាមចាញ់ក្លិនរបស់គាត់ជាវប្បរិទ្ធមកហ្មងណាមួយដែលហៅថាចង់វាយក្បាលគេនឹងគុលស័យហ្នឹងក៏អញ្ចឹងដែរមើលមុខមើលមាត់គាត់ទៅណាមើលមុខមើលមាត់គាត់មើលកសែភ្នែកគាត់សត្វពូជណាមានពូជមកមានជាប់ពូជជាប់ធាមកណាទេណាមើលចោះដូច្នេះហើយបងប្អូនជនរួមជាតិកូនក្មួយប្រុសស្រីពេលនេះយើងរស់នៅជាមួយនឹងពួកវប្បរិទ្ធពពួលគ្នាដកថយរៀនសូត្រយកភាសាជាតិហើយព្យាយាមកែចិត្តកែគំនិតកុំអាងស្អីចង់កាប់ចង់សម្លាប់គ្នាហើយយើងកសាងនៅចិត្តថ្លើមដ៏ល្អរបស់យើងមានមេត្តាករុណាមុទិតាឧបេក្ខាការអត់ឱនគ្នាប៉ុន្តែអ្វីដែលខ្ញុំបាទនិយាយនេះមិនមែននិយាយចោទពួកនឹងដើម្បីបំផ្លាញពួកនឹងដើម្បីនឹងទៅធ្វើស្អីពួកនឹងក៏អត់មានដែរទេណាគ្រាន់តែធ្វើ identification ការបើកសញ្ញាបង្ហាញឲ្យលោកអ្នកប្រុសស្រីដឹងថាសង្គមខ្មែរសប្តាហ៍នេះមិនមែនខ្មែរទាំងអស់នោះអាក្រក់ទេប៉ុន្តែឥទ្ធិពលនឹងខ្លាំងណាស់គឺឥទ្ធិពលនរៈនឹងហើយចំពោះអ្នកនៅក្នុងពូជនៅក្នុងក្រុមនៅក្នុងបកនឹងក៏អញ្ចឹងដែរបើបងប្អូនលោកអ្នកភ្ញាក់ខ្លួនកុំរៀនតាមពួកដែលមានចរិតនឹងការអប់រំវប្បរិទ្ធនឹងកុំហាមាត់ឡើងចង់សន្លប់ចង់ចាប់គេដាក់គុកចង់វាយគេបាក់ថ្មីចង់វាយគេនឹងគុលអស័យបន្ទាប់មកទៀតក៏សុំផ្ដាំទៅអ្នកនាំពាក្យនឹងផងជាពិសេសអ្នកនាំពាក្យឋានៈខ្ពស់ហើយគេនោះបរោះឯងធ្លាប់មកនៅស្រុកគេអាមេរិកនេះមានចរិយាធម៌អីក៏ក្រាន់បាប៉ុន្តែបរោះឯងត្រឡប់ទៅស្រុកកំណើតវិញបរោះឯងខំប្រឹងការពារនៅចរិតយងខ្នងខូខើវប្រិតនឹងបរោះឯងមិនចេះខ្មាស់គេទេឯបរោះបរោះឯងគួរណាស់តែភ្ញាក់កំណើតឡើងពីព្រោះយើងមានជីវិតតែមួយទេមុននឹងយើងស្លាប់ទៅវិញយើងជាខ្មែរគួរណាស់តែមានចរិយាល្អខឹងមិនមែនមិនឲ្យខឹងទេប៉ុន្តែយើងជាអ្នកនាំពាក្យល្អដែរដែលយើងធ្វើជាសុណោទៅការពារជនវប្បរិទ្ធខំប្រឹងនិយាយថាអានោះសំដីគេវាប្លែកពីខ្មែរក្រហមសំដីវាប្លែកពីខ្មែរក្រហមអីបរោះហើយបាទវាខ្មែរក្រហមនឹងណាអញ្ចឹងខ្ញុំក៏មិនតកោះបោះបោកអីដល់បរោះអ្នកនាំពាក្យនឹងទេប៉ុន្តែគួរខ្មាស់ដែលមករៀនដល់មកមនរស់នៅដល់ស្រុកអាមេរិកខ្ញុំដឹងហើយថាបរោះឯងមកនៅស្រុកគេនឹងសំបីដល់អង់គ្លេសនឹងចេះមិនត្រង់ជ្រុងផងត្រឡប់ទៅវិញពីព្រោះអីពីព្រោះល្ងងប៉ុន្តែទោះល្ងងប៉ុណ្ណាក៏បរោះឯងមានសម្ដីផ្អែមបរោះឯងបានកើតក្រៅវងការកុម្មុយនីសបរោះឯងគួរណាស់តែមានចរិយាហើយនឹងសតិសម្បញ្ញៈកុំតែការពាររបស់អាក្រក់ហ្នឹងអីចាក់ចាញ់ទៅវាមិនមែនអត់បាយស៊ីណាបើមិនធ្វើអ្នកនាំពាក្យហ្នឹងឯងមករត់តុកទៀវឲ្យខ្ញុំក៏បានបាយហូបដែរដូច្នេះហើយកុំអីណាទេណាសុំអង្វរបាទអញ្ចឹងសុំជូនប៉ណ្ណេះសុំអរគុណ